តើបងប្អូនចង់ទទួលបានផលដែលល្អដែលល្អល្អនៅក្នុងជីវិតដែរឬទេចង់បាទអញ្ចឹងចង់បានទាំងភាពថ្លៃថ្នូរហើយនឹងចង់បានអ្វីដែលល្អល្អនៅក្នុងជីវិតទោះថាតើនៅក្នុងពិភពលោកយើងនេះក៏ដូចជានៅក្នុងខេត្តតាកែវក៏ដូចជានៅក្នុងសាលា KYDP មានតែមនុស្សចំនួនប៉ុណ្ណឹងអ្នកទេដែលចង់បានភាពថ្លៃថ្នូរហើយនឹងចង់បានផលអ្វីដែលល្អចង់តែប៉ុណ្ណឹងឬក៏ចង់ច្រើនគ្នាចុះហេតុអីបានជាម្នាក់ចង់បានអាហ្នឹងចុះហេតុអីក៏មិនយកអាហ្នឹងទៅហេតុអីយើងចង់ពីព្រោះការនេះបើយើងនិស្សិតមកគឺវាមិនងាយនឹងទទួលបានទេធម្មតាអត់បើយើងចង់បានភាពថ្លៃថ្នូរគឺវានឹងមិនងាយបានឲ្យយើងទេបើយើងចង់បានផលដែលល្អគឺវាមិនងាយនឹងបានឲ្យយើងទេបងប្អូនឃើញមុខខ្ញុំរាល់ថ្ងៃនេះបើសិនតែឃើញយូរម្ដងអាចថ្លៃថ្នូរជាមួយបានតែឃើញរាល់ថ្ងៃដូចថាមើលមុខយូរទាំងមុខបំពឿនយូរទៅដូចកាន់តែគ្មានភាពថ្លៃថ្នូរអីជាមួយទេយល់ទេអញ្ចឹងមិនងាយក្នុងការប្រព្រឹត្តឲ្យបានភាពថ្លៃថ្នូរមកហើយក៏មិនងាយនឹងទទួលអ្វីដែលល្អដែរស្គាល់គ្នាមួយថ្ងៃពីរថ្ងៃនៅនិយាយពាក្យល្អដល់ពេលយូរទៅញាស់ចុះឡើងជួខឹងនឹងពាក្យសម្ដីដែលយើងប្រើនឹងទៀតប៉ុន្តែបើសិនជាយើងក៏លេចមើលឲ្យដិតដល់ភាពថ្លៃថ្នូរហើយនឹងអ្វីដែលល្អល្អព្រះយេស៊ូវបានប្រាប់យើងហើយវាបានកើតមានតាំងពីកំណើតពិភពលោកមកម្ល៉េះហើយយើងទៅរកណាបានគឺមាននៅក្នុងព្រះគម្ពីរដូច្នេះហើយបានជាបទគម្ពីរដែលយើងមើលឃើញថាសេចក្តីបង្រៀនរបស់ព្រះយេស៊ូវដំបូងបំផុតគឺជាសេចក្តីបង្រៀនមួយដែលតាក់ទងទៅលើការកែប្រែចិត្តហើយទទួលជឿដំណឹងល្អមុននឹងចែកចាយខ្ញុំចង់ភ្ជាប់ជាមួយនឹងបងប្អូនអរគ្នានៅរឿងមួយមានទាហានម្នាក់គាត់តែងតែបង្ខិតបង្ខំទៅម្ចាស់ហាងមួយគាត់តែងតែទៅហូបអាហារហ្នឹង free បងប្អូនអាចធ្លាប់ស្ដាប់ហើយប៉ុន្តែវាដោយសារវាតាក់ទងនឹងមេរៀនខ្ញុំនិទានរឿងហើយម្ដងទៀតស្ដាប់គាត់ញ៉ាំ free រាល់ថ្ងៃហើយទៅចំស្ត្រីដែលចិត្តល្អស្ត្រីហ្នឹងគឺម្ចាស់ហាងដែលចិត្តល្អគឺគាត់ឲ្យតែងតែឲ្យបរិសហ្នឹងញ៉ាំ free ញ៉ាំរហូតទោះបីជាគាត់អន់ចិត្តយ៉ាងម៉េចក៏ដោយប៉ុន្តែដោយសារគាត់ជាមនុស្សដែលមានចិត្តល្អហើយអញ្ចឹងទៅហាននឹងហូបរាល់ថ្ងៃហូបដល់ថ្ងៃមួយគេបានមកផ្សាយដំណឹងល្អទៅដល់ទៅហាននោះទៅហាននោះជឿព្រះយេស៊ូវពេលដែលជឿព្រះយេស៊ូវគាត់បានមករកស្ត្រីនឹងទាំងតងហក់ទាំងហល់គាត់ថាអូយឥឡូវនេះខ្ញុំបានកែប្រែចិត្តហើយខ្ញុំបានជឿព្រះយេស៊ូវហើយឥឡូវនេះខ្ញុំមកខ្ញុំឈប់ហូបហ្វ្រីទៀតហើយខ្ញុំមកសុំទោសហើយខ្ញុំមានលុយខ្លះជូនអ្នកជាសគុណខ្ញុំសុំទោសហើយដល់ពេលអញ្ចឹងទៅគាត់សួរទៅម្ចាស់អាហារនឹងគាត់ថាអាចអត់អន់តួយខ្ញុំបានទេគាត់ថាអូខ្ញុំអរណាស់ខ្ញុំក៏អ្នកជឿព្រះយេស៊ូវដែរដល់ចឹងគាត់ថាអូល្អមែនតើអញ្ចឹងឥឡូវនេះខ្ញុំសុំទោសអ្នកហើយគាត់ឆ្លើយវិញថាអត់អីទេហើយខ្ញុំក៏សុំទោសអ្នកដែរគាត់ថាសុំទោសរឿងអីគាត់ថាគ្រប់ពេលដែលខ្ញុំយកកាទៀវឲ្យអ្នកហូបគឺខ្ញុំស្ដោះទៅមាត់ដាក់រហូតងាកមើលមុខគ្នាទៅវិញទៅមកបើអ្នកមិនកែប្រែចិត្តទេអ្នកផ្សេងមិនកែប្រែចិត្តទេអេមែនតោះតែយើងកែប្រែចិត្តជាមុនតើបអ្នកផ្សេងកែប្រែកែប្រែចិត្តហើយខ្ញុំចង់ប្រាប់មួយបុរសម្នាក់ហ្នឹងគាត់យកលុយមកសងនៅអ្វីដែលគាត់បានហូបហ្វ្រីប៉ុន្តែទឹកមាត់អត់អាចយកចេញវិញបានទេអត់អាចខ្វះចេញវិញបានទេរបស់ហ្វ្រីអញ្ចឹងបើយើងកែប្រែចិត្តហើយជួនកាលវាមានអ្វីមួយដែលវាពិបាកនៅក្នុងជីវិតរបស់យើងវិបដិសារីដូចជាទឹកងាត់បាញ់មិញគឺយើងលេបហើយអត់មានយកចេញវិញបានទេបើលុយអាចឲ្យវិញបានប្រហែលអ្នកចង់កែប្រែចិត្តនៅពេលនេះបើយើងកែប្រែចិត្តទើបយើងអាចបំផ្លាស់បំប្រែសង្គមបានអីមែនអីមែនប្រយ័ត្នណាពេលស្ដាប់មេរៀននេះហើយមេរៀននេះมันអាចនឹងជួនកាអីធ្នមទេដាប់មេរៀននេះហើយគឺដូចជាវាយមកដបងអញ្ចឹងពេលខ្លះយើងអត់អាចនៅជាទិរក់រហូតទេទិរក់អាចញ៉ាំទឹកដោះគោបាន1ឆ្នាំ2ឆ្នាំ3ឆ្នាំអញ្ចឹងហ៎បាទដល់ដល់30ឆ្នាំហើយយើងនៅញ៉ាំទឹកដោះគោដែរអាហ្នឹងមិនដែរអាហ្នឹងវាខុសពីប្រក្រតីហើយបានន័យថាយើងមិនសូវគ្រប់ទឹក
ពីព្រោះ30ឆ្នាំជាងទៅហើយយើងនៅតែញ៉ាំទឹកដោះគោដែរនោះងំងំអាយុមកនៅខ្ញុំទុកខ្ញុំខ្ញុំញ៉ាំទឹកដោះគោអញ្ចឹងថ្ងៃនេះយើងរៀនញ៉ាំបាយកកខ្លះអីមែនបាទឥឡូវយើងមើលអ្នកគ្នានៅកំពីម៉ាកោចម្ពោះ1ខ14ដល់22តោះវិញណាប់ណែភ្លឺម្នាក់អានឡើងអានក្រោយគេចាប់លោកយូហានយកទៅឃុំឃាំងព្រះយេស៊ូវយាងទៅស្រុកកាលីលេហើយប្រកាសដំណឹងល្អរបស់ព្រះអង្គម្ចាស់ព្រះអង្គមានព្រះបន្ទូលថាពេលកំណត់មកដល់ហើយរីឯព្រះរាជរបស់ព្រះជាម្ចាស់ក៏មកចិត្តបង្កាយដែរចូលនាំគ្នាកែប្រែចិត្តគំនិតហើយជឿដំណឹងល្អចុះកាលព្រះយេស៊ូវយាងតាមឆ្នេរសមុទ្រកាលីលេព្រះអង្គទតឃើញលោកស៊ីម៉ូននិងលោកអាន់ដ្រេជាប្អូនរបស់គាត់កំពុងតែបោះសំណាញ់ព្រោះអ្នកទាំងពីរជាអ្នកនេសាទត្រីព្រះអង្គមានព្រះបន្ទូលទៅពេលថាសូមអញ្ជើញមកតាមខ្ញុំនឹងតាំងអ្នកឲ្យនេសាទមនុស្សវិញអ្នកទាំងពីរក៏ទុកសំណាញ់នៅទីនោះគ្នារួចដើរតាមព្រះអង្គទៅអរគុណច្រើនតែដែរជូនមួយបាទអញ្ចឹងថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនអ្នកគ្នារៀនពីគំរូ3យ៉ាងរបស់ពួកសាវកដែលបានធ្វើនៅកាលសម័យដែលព្រះយេស៊ូវបានយាងមកផែនដីបាទគំរូទី1ពួកសាវកបានកែប្រែចិត្តគំនិតទៅលើស្ថានភាពដ៏ស្មុគស្មាញបាទនៅក្នុងគម្ពីរម៉ាកុសជំពូក11ខ14ទៅដល់ខ20អញ្ចឹងខ្ញុំចង់ឲ្យបងប្អូនអ្នកគ្នាមើលឃើញកន្លែងនេះពួកសាវកបានកែប្រែចិត្តក្នុងស្ថានភាពដ៏ស្មុគស្មាញពីព្រោះនៅសម័យដែលព្រះយេស៊ូវបានយាងមកនៅសម័យនោះគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់អាណាចក្ររ៉ូមដែលនៅសម័យនោះគឺមានការប្រកួតប្រជែងទៅលើផ្នែកខាងនយោបាយដ៏ធំពីព្រោះកាលហ្នឹងបន្ទាប់ពីពែដែលមានទីតាំងនៅបាប៊ីឡូនគេបានចាញ់ទៅគឺទីក្រុងរ៉ូមបានឈរឈ្មោះដើម្បីគ្រប់គ្រងទៅលើកិច្ចការនោះអញ្ចឹងនយោបាយគឺស្ថិតនៅក្នុងភាពស្មុគស្មាញមែនទែនខ្ញុំសួរបងប្អូនទាំងអស់គ្នានៅក្នុងប្រទេសខ្មែររបស់យើងមានភាពស្មុគស្មាញដែរទេផ្នែកនយោបាយនៅបច្ចុប្បន្ននេះមានអត់បាទដូចគ្នាអញ្ចឹងហ៎អញ្ចឹងមានពួកគេទោះបីជាមានភាពស្មុគស្មាញយ៉ាងនេះក៏ដោយក៏គេនៅតែកែប្រែចិត្តគំនិតហើយបើយើងងាកមើលទៅសម័យដែលព្រះយេស៊ូវយើងឃើញហើយថាមិនត្រឹមតែនយោបាយទេប៉ុន្តែមនុស្សគិតតែអំពីអាត្មានិយមសុំតែសុខមិនគិតពីអ្វីដែលត្រឹមត្រូវទេចង់ណាធ្វើអីខុសក៏ដោយអត់មានណាហ៊ានប្រាប់ណាទេហេតុអីបានប្រាប់គាត់ខ្ញុំសុំតែសុខយល់ទេទុំបែរណាជើងកាងជក់គ្រឿងញៀនទៅវាយគ្នាក្នុងថ្នាក់អត់មានគិតពីរឿងអីទេគិតតែពីខ្ញុំសុំតែសុខចង់ណាចាប់លោបនៅមុខនឹងក៏អត់បញ្ហាដែរខ្ញុំសុំតែសុខអត់គិតពីអ្វីដែលខុសអត់គិតពីអ្វីដែលត្រឹមត្រូវជាប្រទេសមួយនៅសម័យហ្នឹងគឺប្រទេសដែលស្មុគស្មាញនៅបច្ចុប្បន្នសកលលោកបច្ចុប្បន្ននេះគឺចលាចលតែម្ដងរឿងនយោបាយហើយមួយទៀតដែលខ្ញុំបានឃើញនៅសម័យហ្នឹងគឺថាប្រជាជនភាគច្រើនមានរឿងខ្មោចចូលមានរឿងបនពេស្យាចាមានរឿងរោគស៊ីខុសច្បាប់និងលបែងអបាយមុខជាច្រើនពេលនៅសម័យនោះគឺមានមនុស្សជាច្រើនបាននាំមកព្រះយេស៊ូវមុនគេគឺអ្នកអីខ្មោចចូលអ្នកខ្វាក់អ្នកខ្វិនអ្នកចេះដឹងគេអត់មកព្រះយេស៊ូវទេគេមកតែបោះផ្ចាញ់ព្រះយេស៊ូវទេប៉ុន្តែទុយទៅវិញអ្នកដែលក្រខ្សត់អ្នកដែលជាពាក់បំណុលគេអ្នកដែលចាញ់លបែងអ្នកដែលពេស្រីពេស្យាចាអ្នកដែលខ្វាក់អ្នកដែលក្លងខ្មោចចូលមករកព្រះយេស៊ូវហើយមើលណាងាប់ស្តឹកអីស្អែងទៅឲ្យព្រះយេស៊ូវអញ្ចឹងនៅសម័យនោះគឺជាសម័យដ៏ស្មុគស្មាញបំផុតហើយនៅក្នុងខនេះថាម៉េចម៉ាកុសជំពូក1ខ14ថាម៉េចក្រោយគេចាប់លោកយូហានយកទៅឃុំឃាំងហ្នឹងមនុស្សនៅសម័យនោះជាប់ឃុំឃាំងទៀតគឺមហាស្មុគស្មាញព្រះយេស៊ូវយាងទៅស្រុកកាលីលេហើយប្រកាសដំណឹងល្អរបស់ព្រះជាម្ចាស់ព្រះអង្គមានព្រះបន្ទូលថាពេលកំណត់មកដល់ហើយរីឯព្រះរាជរបស់ព្រះជាម្ចាស់ក៏មកជិតបង្កាយដែរចូលនាំគ្នាចែកកែប្រែចិត្តគំនិតហើយទទួលជឿដំណឹងល្អចោះកាលព្រះយេស៊ូវយាងតាមឆ្នេរសមុទ្រកាលីលេព្រះអង្គទតឃើញលោកស៊ីម៉ូននិងលោកអាន់ដ្រេជាប្អូនរបស់គាត់កំពុងតែបងសំណាញ់ព្រោះអ្នកទាំងពីរជាអ្នកនេសាទត្រីអ្នកទាំងពីរជាអី
អ្នកនេសាទត្រីហើយសាស្តាព្រះយេស៊ូវមានព្រះបន្ទូលតទៅទៀតថាសូមអញ្ជើញមកតាមខ្ញុំខ្ញុំនឹងតាំងអ្នកឲ្យនេសាទអីវិញសាស្តាមនុស្សវិញពេលនោះអ្នកទាំងពីរក៏ទុកសំណាញ់នៅទីនោះភ្លាមរួចក៏ដើរតាមព្រះអង្គព្រះអង្គទៅស្ដាប់ភ្លាមកាយប្រែចិត្តគំនិតផ្លាស់ទោះបីគេស្មុគស្មាញក៏ដោយបងប្អូនអើយគ្នាបើយើងកំពុងតែរកស៊ីព្រះយេស៊ូវថាឈប់ធ្វើការមកទៅតាមខ្ញុំអ្នកនរអស់នេះទៅអត់មកស្មាញបើខ្ញុំទៅប្រពន្ធខ្ញុំណាគេមើលកូនប្រុសណាគេមើលញ៉េយើងសួរច្រើនចុះសងសាខ្ញុំណាគេមើលឲ្យព្រះយេស៊ូវនៅសុកសុកឲ្យខ្ញុំជប់ការងារឲ្យខ្ញុំទៅតាមណាគេតាមព្រះយេស៊ូវព្រះយេស៊ូវធ្វើអីគេជាងឈើហើយឡូវមិនធ្វើជាងឈើដើរអត់មានការងារធ្វើទៀតព្រះយេស៊ូវស្ដាច់ឌឺក្នុងសម័យហ្នឹងដើរទៅណាក៏អត់មានណាគេគ្រប់គ្រងដែរបើឯងស្រួលអត់ហូបទៀតហើយឡូវនេះគេកែប្រែចិត្តគំនិតទោះបីគេស្មុកស្មាញក៏ដោយខ្ញុំសួរបងប្អូនអរគ្នានៅទីនេះមានកលតិសាខ្លះដែលបងប្អូនគិតថាអូខ្ញុំស្មុកស្មាញពេករហូតដល់ខ្ញុំអត់អាចកែប្រែចិត្តគំនិតបានអូខ្ញុំបណ្ដោយទៅតាមនឹងហ្មងថាបើស្មុកពេកហើយគិតអីមិនចេញមិនដែរធ្លាប់មានអារម្មណ៍បែបហ្នឹងហ៎ពីព្រោះស្មុកស្មាញពីបស្មុកស្មាញគៀបសង្កត់យើងអត់ឲ្យកែប្រែចិត្តគំនិតដូច្នេះហើយបានព្រះយេស៊ូវដឹងថាត្រូវតែប្រើព្រះបន្ទូលនេះមុនគេបំផុតមុននឹងធ្វើអ្វីៗទាំងអស់អញ្ចឹងបងប្អូនអរគ្នាប្រាប់ខ្ញុំវិញថាខ្ញុំជឿព្រះយេស៊ូវសូមឆែកចិត្តរបស់យើងតើយើងពិតជាកែប្រែចិត្តគំនិតនៅតើយើងពិតជាផ្លាស់ប្ដូរការគិតរបស់យើងនៅគាត់ជឿហើយពីមុននោះធ្លាប់តែស្មុកស្មាញធ្លាប់ថាអរវល់កប់ខួរក្បាលនឹងគិតរឿងកប់ហ្មងគិតគិតវេទនាតៃហោងហ្មងដល់ពេលទៅជឿព្រះយេស៊ូវហើយអត់បានកែប្រែចិត្តគំនិតនៅតែគិតតៃហោងដដែលហើយសួរថាហេតុអីខ្ញុំអត់ថ្លៃស្នូហេតុអីក៏ខ្ញុំមិនស្រួលគេដោយសារអីយើងអត់បានកែប្រែចិត្តគុំយើងនៅតែគិតធម្មតាយើងដើរឃើញឆ្កែពេលវាក្អួតហើយវាទៅស៊ីក្អួតដដែលហើយពេលដែលព្រះយេស៊ូវប្រាប់ថាចូលយើងទាំងអស់គ្នាចាក់ចេញកែប្រែចិត្តគំនិតបានន័យថាយើងទាំងអស់គ្នាកុំទៅស៊ីក្អួតនឹងទៀតកុំឲ្យដូចឆ្កែប្រមាណអ្នកនៅទីនេះដែលគិតថាដើរតាមព្រះយេស៊ូវស្រួលអត់ស្រួលទេប៉ុន្តែពួកសាវកបានបង្ហាញជាគំរូស្រាប់យើងទាំងអស់គ្នាអាចឆ្លើយបានទេថាខ្ញុំនឹងកែប្រែចិត្តគំនិតពីថ្ងៃនេះយើងអ្នកនេសាទត្រីថ្ងៃក្រោយប្រអងឲ្យយើងនេសាទអីវិញសាស្ត្រមនុស្សទោះបីស្មុគស្មាញមិនក៏ដោយទោះបីសង្ស័យយើងគៀតសង្កត់យើងមិនក៏ដោយទោះបីប្រពន្ធយើងទោះបីគ្រួសារឬក៏អ្វីផ្សេងទៀតដែលគៀតសង្កត់នយោបាយស្អីក៏ដោយចូលយើងធ្វើតាមគំរូរបស់ពួកសាវកហើយកែប្រែចិត្តគំនិតអេមែនគំរូទី2ខ្ញុំចង់ឲ្យបងប្អូនអរគ្នាមើលពួកសាវកនិងប្រជាជនរៀនពិចារណាមើលពីសេចក្តីដែលព្រះយេស៊ូវបង្រៀនដើម្បីកែប្រែចិត្តនៅក្នុងខ21តោះថាម៉េចតោះ21 22ព្រះយេស៊ូវយាងចូលក្រុងកាពណឹមជាមួយពួកសិស្សនៅថ្ងៃសបាតព្រះយេស៊ូវយាងចូលក្នុងសាលាប្រជុំហើយព្រះអង្គបង្រៀនអ្នកស្រុកអ្នកដែលបានស្ដាប់ព្រះអង្គងឿងឆ្ងល់យ៉ាងខ្លាំងអំពីបែបបទដែលព្រះអង្គបង្រៀនព្រោះព្រះអង្គមានព្រះបន្ទូលប្រកបដោយអំណាចខុសប្លែកពីពួកអាចារ្យហេតុអីបានគាត់ដឹងថាខុសប្លែកពីពួកអាចារ្យហេតុអីបានគាត់ដឹងថាការបង្រៀនរបស់ព្រះយេស៊ូវគឺជាការបង្រៀនដែលត្រឹមត្រូវគេកែប្រែចិត្តគំនិតហើយហេតុអីគេមិនឈប់ប្រធមកែប្រែចិត្តគំនិតហេតុអីគេនៅក្នុងព្រះបន្ទូលខ្ញុំចង់សួរបងប្អូនអរគ្នាមួយគេនិយាយថាអញ្ចឹងជំនឿទៅលើដំណឹងល្អហើយនឹងកែប្រែចិត្តគំនិតគេសួរថាតើមួយណាកើតមុនជឿមុនឬកែប្រែចិត្តគំនិតមុនបាទជឿមុនតែនៅក្នុងនេះថាម៉េចបាទចូលអ្នករាល់គ្នាកែប្រែចិត្តគំនិតហើយទទួលជឿដំណឹងល្អចុះដល់ពេលយើងមកយើងច្រឡំគ្រប់គ្នាច្រឡំថាមកខ្ញុំជឿសិនខ្ញុំតែងតែប្រាប់បងប្អូនជាញយដងថានៅពេលដែលបងប្អូនបោផ្ទះបើសិនណាបាទជើងរបស់យើងនៅប្រឡាក់ហើយយើងចេះតែបោផ្ទះតើផ្ទះនឹងស្អាតអត់ស្អាតអត់
អត់អ្វីដែលយើងត្រូវធ្វើមុនយើងត្រូវធ្វើអីលាងជើងយើងសិនអេមែនយើងទទួលជឿហើយបើយើងចិត្តរបស់យើងមិនទាន់ស្អាតទេព្រះយេស៊ូវថាម៉េចកែប្រែចិត្តសិនហើយចាំទទួលដំណឹងល្អហើយចាំទទួលផលល្អហើយចាំធ្វើការធ្វើការល្អបើយើងអត់ទាន់កែប្រែចិត្តគំនិតទេជាហេតុអីយើងចង់បានទទួលផលល្អសម្បីតែចៅក៏វាចង់បានល្អដែរចឹងហ៎អញ្ចឹងយើងត្រូវកែប្រែចិត្តគំនិតមុនសិនកែប្រែចិត្តសិនចម្លែកឯនៅពេលដែលទាំងអស់គ្នាពឹងហូបបាយហើយស្រាប់តែខ្ញុំឈប់ហូបបាយខ្ញុំទៅហូប Hamburger ខ្ញុំទៅហូប Pizza ចម្លែកអត់អត់ចម្លែកទេពីព្រោះ Pizza ហើយ Hamburger វាឆ្ងាញ់ជាងបាយទៅហ៎ឬក៏មានអីផ្សេងដែលល្អជាងបាយបើយើងបោះបាយចោលហើយយើងទៅហូបអាហ្នឹងអីមែនហើយវាចម្លែកតែយើងអត់ទាន់មានអីសោះហើយយើងបោះបាយចោលមានរឿងអីកើតឡើងមិនអត់អីស៊ីពួកសាវកគេបានមើលឃើញថាព្រះបន្ទូលរបស់ព្រះជាម្ចាស់គួរឲ្យយកចិត្តទុកដាក់គួរឲ្យពិចារណាគួរឲ្យញ៉ាំហើយបោះបាយគេចោលដើម្បីទៅយកព្រះបន្ទូលបើយើងអត់ទាន់កែប្រែចិត្តគំនិតហើយអត់បានទៅស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ការប្រែចិត្តគំនិតមានន័យថាម៉េចងាកចេញពីអំពើបាបមកទទួលព្រះជាម្ចាស់មកទទួលព្រះបន្ទូលរបស់ព្រះជាម្ចាស់បដូរពីអ្វីដែលយើងគិតពីមុនមកការគិតដែលត្រឹមត្រូវកុំគិតថាអូជឿព្រះយេស៊ូវហៅថាអូជឿព្រះយេស៊ូវមានអូជឿព្រះយេស៊ូវបាត់ទុកកង្វល់អូជឿព្រះយេស៊ូវស្រួលថាអត់អត់ទេប៉ុន្តែព្រះអង្គចង់ឲ្យយើងដូរភ្នត់គំនិតដូរនៅអ្វីដែលជាព្រះអង្គថាកែប្រែមិនកែប្រែតែចិត្តទេកែប្រែគេចិត្តគុំគំនិតដូរពីមុនយើងលំបាកយើងត្អូញត្អែយើងជេរទេវតាឥឡូវនេះយើងលំបាកដែរប៉ុន្តែយើងអាចអធិដ្ឋានបានទេបានអត់ពីមុនយើងវេទនាឈឺឬក៏អ្វីផ្សេងៗទៀតអត់មានក្តីសុខសានគិតតែបន្ទោសខ្លួនឯងឥឡូវនេះយើងអាចស្គប់ចិត្តបានទេពីមុនយើងក្រប៉ុន្តែឥឡូវយើងក្រដែរប៉ុន្តែក្រពោពេញទៅដោយមោទនភាពភាពថ្លៃថ្នូរបានអត់អាហ្នឹងហើយដែលព្រះយេស៊ូវចង់ឲ្យយើងធ្វើកែប្រែចិត្តគុំសំដៅពីមុនគិតតែបន្ទោសវាសនារបស់ខ្លួនឥឡូវនេះគិតអ្វីដែរត្រឹមត្រូវព្រះអង្គចង់ឲ្យយើងរៀនពីជីវិតដែលនៅក្នុងពិភពលោកនេះដែលត្រឹមត្រូវបើមិនអ្នកទាំងអស់គ្នាអាចធ្វើអាហ្នឹងបានល្អកុំបោះបង់អំពើបាបចោលហើយនៅម្ដងមកកាលទៅស្ដាយវាបងប្អូនដែរស្ដោះទឹកមាត់ឯងស្ដោះឲ្យតលិតវិញមិនដែរអូនស្ដោះឲ្យតលិតវិញមិនដែរតែលឹតអត់អត់ពីព្រោះថាពើបាក់បោះចោលហើយកុំស្ដាយវាជួនកាលបោះចោលទៅក្នុងឃើញអញទៅចាក់កតុយលេខម្ដងម្កាលអានឹងយើងកំពុងទៅទលឹតទឹកមាត់របស់យើងតែខ្លះជឿព្រះយេស៊ូវជឿព្រះយេស៊ូវជឿកែប្រែចិត្តដល់កែដល់ពេលលបើកមើលខ្សែកថា4ខ្សែកថាទោះវាថៃខ្ញុំកែតែចិត្តឲ្យគំនិតទេរឿងព្រះខ្ញុំទុកនៅជាមួយខ្ញុំថែមព្រះយេស៊ូវមកជាប់ទៀតដាក់ឡើងនេះមួយទៀតបានព្រះ3បាទព្រះព្រំព្រះព្រាយាយណាហើយបន្ទាប់មកមានព្រះយេស៊ូវទៀតកាពៀមខ្លាំងយ៉ាងអត់អានេះកែប្រែចិត្តគំនិតអត់អត់យល់ពីការកែប្រែចិត្តគំនិតទេអត់យល់ទេខ្ញុំទៅខ្ញុំអស់សំណើចនឹងម្នាក់ដែលគាត់បាននិយាយប្រាប់ខ្ញុំថាមានម្នាក់គាត់ជឿព្រះយេស៊ូវល្អមែនតើថ្ងៃដល់ពេលគាត់ថ្ងៃណាក៏គាត់អញ្ជើញទៅផ្ទះគាត់ដែរដល់ពេលថ្ងៃមួយគ្រូដាច់ចិត្តថាំងតោះឃើញការល្អជឿគាត់សុកចិត្តទៅផ្ទះជាមួយដល់ពេលទៅដល់គាត់ថាលោកគ្រូមកមើលនេះនៅលើហឹងរបស់ខ្ញុំគាត់មើលទៅលើហឹងមានឈើឆ្កាងមានព្រះយេស៊ូវជាប់ឆ្កាងនៅហ្នឹងមានទឹកមកពីរប្រឡោះនៅហ្នឹងហើយមានលំប៉ាមួយទៀតដល់គាត់លោកគ្រូគាត់ថាអឺហើយអ្នកនៅអត់ទាន់យល់ពីការជឿព្រះយេស៊ូវខ្ញុំអានព្រះគម្ពីរច្បាស់ណាស់ព្រះយេស៊ូវទៅកន្លែងមួយឆ្លងកាត់ទីក្រុងសាម៉ារីហើយឃើញស្ត្រីម្នាក់ស្រាប់គាត់ថាអូយអ្នកអើយតើអាចឲ្យខ្ញុំផឹកទឹកបានដែរឬទេព្រះយេស៊ូវស្រីទឹកមិនដាក់ឲ្យព្រះយេស៊ូវផឹកខ្ញុំដាក់ឲ្យព្រះយេស៊ូវផឹកលោកគ្រូអត់យល់ជឿព្រះយេស៊ូវបានឆ្នាំហើយការប្រែចិត្តនៅកែប្រែចិត្តនៅជួនកាលយើងថាអូខ្ញុំកែប៉ុន្តែការពុតយើងកំពុងតែទុកបាបឲ្យរួមរិតទុកបាបឲ្យរួមរិតថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនអរគ្នាពិចារណាការបង្រៀនរបស់ព្រះយេស៊ូវឡើងវិញត
ើព្រះយេស៊ូវពិតជាស្រេកទឹកមែនឬក៏អីតើព្រះយេស៊ូវពិតជាឲ្យយើងទៅលឹតទឹកងាត់ដែលយើងស្បោះហើយមែនឬក៏អីបោះហើយកុំស្នាយវានៅតិចតួចនឹងចោលទៅយល់អត់អត់និយាយលេងមែនតាជាពិសេសយុវជនណាគ្រូស្នាក់ណាបោះចោលហើយចោលទៅកុំស្នាយនាំគ្នាទៅធ្វើជើងកាងម្ដងម្កាលអត់ទេណាទៅកុំស្នាយបាទជុំកែចេះស្ដាយតញ៉ែសង្សារចាស់របស់យើងណាស្រីស្រីប្រយ័ត្នដល់ផលផលប្រយ័ត្នបងប្អូនអរគ្នាខ្ញុំសួរមុននឹងខ្ញុំទៅចំណុចមួយទៀតបើយើងមានអ្វីដែលល្អជាងបាយខ្ញុំសូមសួរមួយបើយើងមានអ្វីដែលល្អជាងបាយយើងគួរតែទុកបាយម្ដុំឲ្យទៅផ្សារអាល្អនឹងអត់ដែរអត់ចង់សារអត់ថ្ងៃនេះខ្ញុំសួរបងប្អូនមួយយើងកែប្រែចិត្តគំនិតយើងដឹងថាអ្វីដែលពីមុននោះអាចិត្តគំនិតរបស់យើងក៏ខ្វក់ពីមុននោះវាជាអំពើបាបហើយហើយយើងដឹងថាព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺជាចំណុចល្អយើងគួរតែបោះអាបាបចោលឲ្យរត់មករកព្រះបន្ទូលអត់គួរអត់ទីនោះធ្វើមុខឆ្ងល់ទៀតព្រះស្ដោះស្ដាយខ្ញុំចង់ចោលខ្លះខ្ញុំទុកខ្លះអត់ទេព្រះយេស៊ូវថាការប្រែចិត្តគំនិតគឺដូរអាការគិតរបស់យើងទាំងស្រងឲ្យស្អាតមើលបើសិនណាអ្នកនរគ្នាមិនបោសផ្ទះបានស្អាតនៅពេលដែលជើងស្អាតទេនាំគ្នាទៅប្រឡាក់ភូកឲ្យយើងមកបោសផ្ទះទៅខ្ញុំអត់បខំទេថោតាលៀនជើងសិនការប្រែចិត្តឲ្យរត់ទៅណារកព្រះបន្ទូលរកអ្វីដែលឆ្ងាញ់ជាងអ្វីដែលយើងមានរាល់ថ្ងៃខ្ញុំមិនឲ្យបងប្អូនបោះបង់បាយទេតែអានេះជាអត្តន័យព្រះធៀបចាប់ទៅដល់នោះម៉ែខ្ញុំឈប់ហូបបាយគុំមឿនថាលែងឲ្យហូបបាយអត់ទេខ្ញុំចង់ថាអាអំពើចាស់ដែលយើងគិតពីមុនកំរក់ហ្នឹងចោលវាទៅកុំស្ដាយហើយមកគិតតែពីរឿងអីគេព្រះបន្ទូលរបស់ព្រះជាម្ចាស់ពីព្រោះបើយើងមិនធ្វើអញ្ចឹងទេគួរក្បាលរបស់យើងវាមានសម្ពាធទៅលើអាអ្វីដែលចាស់នោះពួកយើងនៅស្ដាយដូចម្នាក់នោះនៅកាន់ខ្ញុំនៅ KVDP ចាស់ចេញមកជិះបាត់ទៅព្រៀបសវត្តហើយម្នាក់នៅក្បែរគាត់នឹងគាត់ត្រឹសមែនតើហើយវាចេញមកថាជិះអានោះផ្ទះផាំងហើយចង់ឲ្យទៅប៉ែតខ្ញុំស្ដាប់ពីអ្នកលោកគ្រូសាយខឿនទៅជិះជុងមែននៅពេលដែលយើងជឿព្រះអង្គហើយយើងអត់ស្ដាប់ព្រះបន្ទូលយើងទៅស្ដាប់តែរឹកជូចោះបងក្បត់អូនអូនក្បត់បងក្បត់ទៅក្បត់មកទៅស្រឡាញ់ខ្ទើយយល់ឡើយនេះហ៎ចោលបានហ៎មកយកព្រះមកសញ្ចឹងគិតព្រះបន្ទូលបានហ៎ព្រឹកឡើងអានព្រះបន្ទូលមើលកន្លែងណាខ្លឹមមើលកន្លែងណាល្អកុំពិចារណាអីអាបបស្អីគេមហាឈឺនោះខ្ញុំត្រូវជ្រៀងមិនខ្ចយើងមើលព្រះបន្ទូលដែលលើកទឹកចិត្តជ្រៀងអ្វីដែលលើកទឹកចិត្តកុំមកដល់ពេលមកដល់ជ្រៀងម្ដងជ្រៀងបាត់ថ្មីដូចជ្រៀងចាប់គោមើលកុនអញ្ចឹងមិញណាអាមួយជ្រៀងទៅនេះតុងសេងអាមួយជ្រៀងទៅនេះតុងសេងហើយប៉ិនអរគុណព្រះអង្គដែលយើងសរសើរកាមងទាំងល្អបំផុតអីមែនម្នាក់ម្នាក់សន្តិអ្នកជ្រៀងអីមែនក៏មិនដែរព្រឹកឡើងជ្រៀងបត់សើអីណាបងស្រឡាញ់អូននោះឡាញ់បងប៉ុន្តែអានឹងវានាំយើងឲ្យល្អអត់អត់ទេបាទកាន់តែស្មុគមែនតើយើងទៅសង្កេតមើលទៅសញ្ជឹងគិតមើលនៅអ្វីដែលជាអត់បានការបានន័យថាយើងបោះបាយចោលហើយយើងទៅរកផុកយើងបោះគោការចោលហើយយើងទៅញ៉ាំអីគេទៅខ្មេះជួនកាលយើងថាអូខ្ញុំជឿព្រះយេស៊ូវហើយខ្ញុំបានផ្លាស់ប្រែចិត្តហើយប៉ុន្តែអត់រត់មករកព្រះបន្ទូលរបស់ព្រះជាម្ចាស់អត់មកសញ្ជឹងគិតអត់មកអានអត់មកធ្វើម៉េចឲ្យយល់បាយទៅជាខំប្រឹងតតូចិត្តរឿងគេនោះវិញអត់ឆ្ងល់ម្នាក់ហ្នឹងមិនក៏មានឡានមកម៉េចហើយជួយឲ្យរកស៊ីចង់ងប់ដូចគេដែរមិនក៏អត់ឡានតសញ្ជឹងគិតអំពីពិចារណារឿងឈ្នាននេះរឿងចំណាយនៃណានោះវិញតែអត់បានសញ្ជឹងគិតពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ចុះលោកគំរូរបស់ពួកសាវកយើងអាចធ្វើតាមបានទេរបស់ប្រជាជននៅទីនោះគេថាម៉េចការបង្រៀនរបស់ព្រះយេស៊ូវដែលពោពេញដោយអមពោពេញដោយចេះស្តាហាត់អីមិនមកគិតអាហ្នឹងហាត់អីក៏យើងទៅគិតអាតូចិត្តរឿងថាអើយអញដល់កហើយឥឡូវនេះហោស៊ីកាន់តែចាស់ទៅចាស់ទៅអត់មានឡានជិះគេទៅគិតរឿងហ្នឹងទៅវិញប៉ុន្តែផ្ទុយទៅវិញបើបងប្អូនអស់គ្នាគិតពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះអង្គថាម៉េចទៅពេលនោះមានមនុស្សម្នាក់កំពុងតែឈឺនៅទីនោះពេលដែលគេគិតពីការអស្ចារ្យរបស់ព្រះយេស៊ូវស្រាប់តែព្រះយេស៊ូវគំរាមទៅខ្មោចខ្មោចបានម៉េចចេញដូចស្អីព្រះបន្ទូលដ៏រស់របស់ព្រះយេស៊ូវខ្មោចចេញអ្នកឈឺបានជាអ្នកខ្វាក់បានភ្លឺអ្នកខ្វិនបានដើរបានហើយបន្ទាប់មកអ្នកស្លាប់បានរស់ឡើងដូចស្អីគេសញ្ជឹងគិតព្រះបន្ទូលរបស់ព្រះជាម្ចាស់អីមែនអញ្ចឹងអ្នកដែលអត់ឡានអាចមានឡានបានទេអាចឲ្យតែយើងសញ្ជឹងគិតពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ពីព្រោះស្លាប់ហើយរស់ឡើងវិញអ្នកវិជាសាស្ត្ររងថ្ងៃធ្វើបានអត់អត់
់ហើយចេះទម្រាំតែអាឡានដែលគេធ្វើបានរឿងអីវាមិនអាចមានបានយល់ហើយណាគេអត់ប្រពន្ធប្រហែលជាអាចនឹងមានប្រពន្ធណាអត់លុយប្រហែលជាយើងអាចមានលុយមែនប្រហែលទេខ្ញុំជឿជាក់តែម្ដងអេមែនប៉ុន្តែផ្ទុយទៅវិញយើងត្រូវសញ្ជឹងគិតព្រះបន្ទូលរបស់ព្រះជាម្ចាស់កុំគ្រាន់តែផ្លាស់ប្រែចិត្តហើយអត់បានសញ្ជឹងគិតនៅសេចក្តីពិតដែលព្រះជាម្ចាស់បានបង្រៀនព្រះសូបង្រៀនមិនអញ្ចឹងឡើយយល់ច្បាស់នៅពីពីកលៈហ្នឹងអាចឲ្យបងប្អូនអស់គ្នាកែប្រែចិត្តសារជាថ្មីបានដល់គំរូទី3ពួកសាវកនិងប្រជាជនទទួលស្គាល់ការពិតនៃការបង្រៀនរបស់ព្រះយេស៊ូវហើយហ៊ានប្រឈមមុខនឹងការពិតឥឡូវយើងកែប្រែចិត្តហើយយើងបោះអាចារ្យចោលយមយោថ្មីបោះបាបចោលរត់បរោព្រះជាម្ចាស់ហើយយើងពិចារណាការបង្រៀនរបស់ព្រះអង្គដឹងហើយថាយើងមិននៅក្រោមអរិយទៀតទេគឺយើងនៅក្រោមព្រះជាម្ចាស់ហើយបន្ទាប់មកយើងត្រូវធ្វើអីដោយពួកសាវកធ្វើអីទទួលស្គាល់ការពិតហើយប្រឈមមុខនេះតាមខ្ញុំក្នុងនេះដែរទទួលស្គាល់ការពិតនិងប្រឈមមុខនេះដាក់ថាប្រឈមមុខហើយទទួលស្គាល់ការពិតតោះ1 2 3ប្រឈមមុខនឹងទទួលស្គាល់ការពិតបងប្អូនអស់គ្នាខ្ញុំជិះម៉ូតូខ្ញុំជិះពេលដែលប្រពន្ធខ្ញុំនៅពីក្រោយគឺគាត់តែងតែភ័យចលិចហើយបងប្រពន្ធខ្ញុំជិះគាត់ជិះស្រួលហើយមើលផ្លូវបត់បានគាត់ចេះខ្លាចគាត់ចេះទប់អារម្មណ៍អញ្ចឹងទៅស្រួលហើយតែខ្ញុំជិះគឺថាវឹងហ្មងបាទហើយនៅពេលដែលខ្ញុំអត់ពេញចិត្តនៅអ្វីដែលគាត់និយាយប្រមាណហ្នឹងខ្ញុំជិះថាកុំធំពេកបងពួកឯងកាលណាគាត់និយាយច្រើនទៅខ្ញុំចាក់ងោគាត់ស្ងាត់ជ្រាបគាត់ឡើងហ៊ានទៅមុខទៀតហើយអញ្ចឹងនៅពេលដែលប្រពន្ធខ្ញុំដប់គឺតែងតែមានសុវត្ថិភាពជាជាងខ្ញុំដប់ចិត្តរបស់ខ្ញុំខ្ញុំចង់ឲ្យប្រពន្ធប៉ុន្តែដោយសារគាត់ទុកចិត្តខ្ញុំជាប្តីហើយខ្ញុំមានកម្លាំងជាងបើបុកឆ្កែទៅជួយណាឆ្កែវាអត់បញ្ហាអញ្ចឹងគាត់ឲ្យតែឲ្យខ្ញុំដប់បាទប៉ុន្តែនៅពេលដែលខ្ញុំដប់ណាទៅពេលទៅកលុកមួយមួយគឺគាត់តែងតែខ្ញុំខ្នងមកខ្ញុំទៅទុបគាត់យឺអឺតែកម្លាំងទៀតបាទឲ្យតែខ្ញុំដប់ម្ដងហ្នឹងអឺអាយបងចង់ហីខ្ញុំឲ្យខ្ញុំទៅរៀនអីខ្ញុំទៅកាឡាក្តីរុនខ្ញុំឲ្យមានហួតមួយទៀតអញ្ចឹងហួតគេជីកនៅកណ្ដាលដល់ពេលខ្ញុំជីកទៅតែរៀងខ្លាំងបន្តិចគាត់ប្លោះប្លោះភ្នំហ្មងវ៉ាត់គប់ខ្ញុំជាប់អត់លឿនទេអត់លឿនទេដល់អញ្ចឹងខ្ញុំតែងតែឲ្យគាត់ដូចប៉ុន្តែនៅពេលដែលខ្ញុំឲ្យគាត់ដូចអារម្មណ៍របស់ខ្ញុំវាផ្សេងពីអ្វីដែលខ្ញុំដូចតែគាត់ឃើញមើលទៅផ្លូវឡើយហ្នឹងរៀងអត់ល្អគាត់សុំទៅងែវខ្ញុំថាអេអានពេលគាត់ថាគាត់បត់ទៅផ្លូវហ្នឹងថាអត់អីអត់ទេបត់ទៅស្វែងបត់ទៅឆ្វេងខ្ញុំសួរថាតើខ្ញុំពិតជាឲ្យប្រពន្ធខ្ញុំដប់អត់ឲ្យអត់ខ្ញុំឲ្យដប់មែនប៉ុន្តែខ្ញុំបញ្ជាពីក្រោយហើយតើគាត់ថាបត់ឆ្វេងខ្ញុំថាបត់ស្ដាំដូចគ្នាដែរយើងដឹកនាំជីវិតរបស់យើងឲ្យព្រះយេស៊ូវដឹកនាំជីវិតរបស់យើងណាប្រសើរជាងហេតុអីបានជាព្រះយេស៊ូវពីព្រោះព្រះយេស៊ូវដឹងពីគោលបំណងល្អជាងយើងយើងមើលបានតែថ្នឹងឯងអត់ឃើញអនាគតទេតែព្រះយេស៊ូវមើលឃើញអនាគតព្រះអង្គដឹងអ្វីដែលល្អដឹងអ្វីដែលអាក្រក់អញ្ចឹងយើងគួរតែឲ្យព្រះអង្គដឹកឬក៏ឲ្យយើងដឹកឲ្យព្រះអង្គដឹកអញ្ចឹងឯងប៉ុន្តែជានិច្ចកាលនៅពេលដែលយើងយាងព្រះអង្គមកកាន់ជីវិតរបស់យើងហើយកាន់ជាកូនហើយនៅពេលព្រះយេស៊ូវថាអូកូនអើយផ្លូវទៅស្ដាំរៀងល្អបន្តិចព្រះយេស៊ូវទៅជួយភ្លាមអញ្ចឹងអត់មានតែម្ដងកាលអញ្ចឹងឯងមានអត់ជួនកាលព្រះយេស៊ូវថាតោះកូនតោះយើងងល់គ្នាទៅរកការងារដែលល្អជាងនេះអូអត់ទៅទេអត់មានអកេសនីអត់មានអីគេព្រះយេស៊ូវអត់យល់ចិត្តមនុស្សទេជួនកាលយើងថាអញ្ចឹងខ្ញុំស្រឡាញ់ម្នាក់ហ្នឹងព្រះយេស៊ូវថាកូនអើយម្នាក់ហ្នឹងនឹងធ្វើឲ្យអ្នកយំព្រះយេស៊ូវអត់យល់ចិត្តខ្ញុំបើសិនខ្ញុំស្រឡាញ់ប្រហែលជាខ្ញុំអាចកែប្រែចិត្តម្នាក់ហ្នឹងព្រះអង្គថាអត់ទេគេនឹងកែប្រែចិត្តអ្នកវិញពីមុនអ្នកមិនផឹកឥឡូវនឹងជំរឿទៅពេលមានប្រពន្ធនឹងផឹកបដហើយថាអត់ទេខ្ញុំហ៊ានទៅនីយើងឲ្យព្រះយេស៊ូវដឹកយើងឬក៏យើងដឹកព្រះយេស៊ូវជួនកាលអ្នកខ្លះយកឈ្មោះតាគ្រឹះបោសាត់ទេមកដាក់មុខប៉ុន្តែអត់ដែលអនុញ្ញាតឲ្យព្រះយេស៊ូវដឹកទេខ្ញុំចង់ប្រាប់បងប្អូនមួយនៅពេលដែលសាវកបានទទួលព្រមឲ្យព្រះយេស៊ូវដឹកជីវិតរបស់យើងនៅពេលនោះពួកគេបានបំផ្លាស់បំប្រែពិភពលោកទាំងយ៉ាងមួយសាវកមានម៉ាអ្នកបាទនៅសល់ម៉ាអ្នកនៅសល់តែ11អ្នកអីចឹងហ៎ប៉ុន្តែគេបំផ្លាស់បំប្រែពិភពលោកនៅរាប់មើលនៅបងប្អូននៅ KYDP មានប្រមាណអ្នកច្រើនជាង12អ្នកត្រូវហ៎
បើច្រើនជាង12នាក់ខ្ញុំជឿថាបើពួកគេអាចគ្រាន់តែកាយប្រែចិត្តគំនិតដាក់ព្រះបន្ទូលរបស់ព្រះជាម្ចាស់គេអាចបំផ្លាស់បំប្រែពិភពលោកបានអ្នកទាំងអស់គ្នាបងប្អូននៅទីនេះកាយប្រែចិត្តគំនិតហើយស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់នឹងអាចកាយប្រែក្នុងគុំចောက်នេះបានអីមែននេះចောက်អីមិនចောက់អីបាទបាទជឿឬមិនជឿកាយប្រែឬមិនកាយប្រែឲ្យព្រះអង្គដឹកឬក៏យើងដឹកបឈរការពិតបើបងប្អូននៅមានចម្រិតខ្សោយកន្លែងណាថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូននរនេះដាក់នៅមុខព្រះអង្គថាព្រះអង្គខ្ញុំខ្សោយអាកន្លែងនេះខ្ញុំបោះអត់ចោលអត់បានមើលនៅក្នុងចិត្តឆាយឆាយមើលអូខ្ញុំនៅមាននេះឧទាហរណ៍ចំដូចជាដូចជានៅចង់លេងលបែងចង់ចាក់ទុយលេងចង់នៅលេងហ្គេមបន្តិចទៅមិនខ្វល់ទេបងប្អូនណាប៉ុន្តែអ្វីដែលល្អដែលអាក្រក់គឺយើងសង្កេតមើលនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាមួយគ្នាហើយសាកមើលឲ្យព្រះយេស៊ូវដឹកបើជីវិតអ្នកចាប់ពីថ្ងៃនេះទៅគាត់វាទុកថាព្រះអង្គអើយនៅក្នុងកាពីរបស់យើងឬក៏នៅឡើយណាថាព្រះអង្គអើយថ្ងៃនេះខ្ញុំសាកឲ្យព្រះអង្គពេលដែលខ្ញុំការប្រាជ្ញាគំនិតហើយខ្ញុំសាកឲ្យព្រះអង្គដឹកជីវិតរបស់ខ្ញុំហើយចាំមើលមានការខុសផ្លាច់ពីណាតើហើយនៅពេលដែលបងប្អូនឃើញអញ្ចឹងបងប្អូនកំពុងតែតាមដានជីវិតរបស់បងព្រះសួយគុណអរគុណទូថ្ងៃនេះគាត់ពិតជាមានអភ័យឯកសិទ្ធល្អណាស់ដែលគាត់អស់គ្នាបានទទួលព្រះបន្ទូលដ៏ពិតប្រាកដរបស់ព្រះអង្គដែលព្រះអង្គបានប្រាប់មនុស្សនៅសម័យមុនថាចូលកែប្រែចិត្តគំនិតឲ្យទទួលដំណឹងល្អព្រះជាម្ចាស់អើយគាត់ដឹងថាគាត់មិនអាចនឹងទទួលការល្អបានទេប្រសិនបើគាត់មិនកែប្រែចិត្តគំនិតដូច្នេះអ្វីដែលគាត់ត្រូវធ្វើមុនគឺកែប្រែចិត្តគំនិតហើយចាំទទួលជឿដំណឹងល្អដែលព្រះជាម្ចាស់នឹងប្រទានឲ្យគាត់អស់គ្នាគាត់នឹងទទួលផលល្អគាត់នឹងទទួលភាពថ្លៃថ្នូរដែលមកពីព្រះជាម្ចាស់គាត់ថ្វាយការគិតរបស់បងប្អូននៅទីនេះការពិចារណាទាំងប្រមាណដែលគាត់កំពុងតែចង់ផ្លាស់ប្ដូរការកែប្រែចិត្តគំនិតនេះថ្វាយដាច់ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន